សម័យទំនើប Digital អ្នកទាំងអស់គ្នាពិបាកសម្រេចចិត្តថាគួរសិក្សាទៅលើអ្វីមែនទេនាងខ្ញុំសូមណែនាំនោះគឺ Teachbot ហេតុអ្វីអ្នកទាំងអស់គ្នាគួរជ្រើសរើសយក Teachbot ថាតើ Teachbot គឺសិក្សាទៅលើអ្វីតោះមកស្ដាប់ការរៀបរាប់ជាមួយនឹងខ្ញុំទាំងអស់គ្នា Teachbot គឺជាគ្រឿងបន្សំពីពាក្យថា Technology បូកជាមួយនឹង Robotics ដែលជាកម្មវិធីសិក្សាពីមូលដ្ឋានគ្រឹះអេឡិចត្រូនិកក្នុងកម្មវិធីសិក្សានេះមានបូករួមបញ្ចូលនៅមេរៀនជាច្រើនរួមមានការអនុវត្តនិងការពិសោធន៍ផងដែរដែលនៅក្នុងនោះមានសិក្សាទៅលើមូលដ្ឋានគ្រឹះអគ្គិសនីគ្រឿងបង្គុំសំខាន់ៗដែលយើងត្រូវរៀនស្វែងយល់មាន2ចំណុចធំៗចំណុចទី1គឺយល់ពី Arduino Microcontroller និង Coding ចំណុចទី2គឺសិក្សាពីគ្រឿងបង្គុំអេឡិចត្រូនិកដោយប្រើប្រាស់ក្នុងសៀគ្វីប្រព័ន្ធបញ្ជាឥតខ្សែ motor, sensor និងការបង្កើត robot បន្ទាប់ពីការសិក្សាលោកអ្នកនឹងទទួលបាននូវចំណេះដឹងមូលដ្ឋានគ្រឹះបង្កើតគម្រោងបែបប្រព័ន្ធបញ្ជាឧស្សាហកម្មទំនើប 4.0 ក្នុងនោះផងដែរលោកអ្នកអាចប្រើប្រាស់ឧបករណ៍អេឡិចត្រូនិកមួយចំនួនដូចជាការប្រើប្រាស់ multimeter ការមើលសញ្ញាអេឡិចត្រូនិកនិង power supply អាចផ្ដល់នូវតុងខ្យងណាមួយទៅគ្រឿងទទួលសិក្សាទៅលើប្រព័ន្ធដំណើរការស្វ័យប្រវត្តិ IoT និងការបញ្ជាដោយឥតខ្សែអាចបង្កើតគម្រោងដ្រូននិងសិក្សាទៅលើ robot ដែលបង្កើតគម្រោង robot បានការរៀនពីការប្រើប្រាស់បញ្ញាសិប្បនិម្មិតអាចប្រើប្រាស់ Arduino ESP និង Coding ហើយលោកអ្នកអាចបង្កើតគម្រោងបានជាច្រើនទៀតទៅតាមភាពច្នៃប្រឌិតរបស់លោកអ្នកអ្វីដែលកាន់តែពិសេសគឺយើងមានរៀបចំព្រឹត្តិការណ៍ប្រចាំឆ្នាំហៅថាពិព័រណ៍បច្ចេកវិទ្យានវានុវត្តន៍ជាស្នាដៃរបស់សិស្សដែលបានរៀននៅមុខវិជ្ជា Teachbot គ្រប់សាលាដៃគូសហការទាំងអស់ធ្វើការប្រកួតប្រជែងជារៀងរាល់ឆ្នាំនៅឯមជ្ឈមណ្ឌលសិក្សាទំនើប MLC និងសាលាទំនើបអន្តរជាតិ MLCISសិស្សានុសិស្សអាចសិក្សាលើកម្មវិធីសិក្សា Teachbot និងមាននៅជារៀងរាល់ថ្ងៃសៅរ៍រយៈពេល2ម៉ោងនៅតាមសាលាដៃគូរបស់ Teachbot ដូចជាមជ្ឈមណ្ឌលសិក្សាទំនើប MLC និងសាលាទំនើបអន្តរជាតិ MLCIS